Welcome to you. I'm Wakak. Natam, Naman Prumdan. Tiang Prumdan. Chumoy Thai, Tiang Prumdan, Chumoy Vietnam, Tiang Prumdan, Chumoy Lao. Kodoy Chisa Thaban, the Mekka Pepon. Kolong Tai Yung, Ban Tuka Pung Rung, Chatalay Sak. Pung Rung Ka Chan Cho, Krup Krung Ka Chan Cho, Rabop Yip Chun.ហើយយកគោលដៅច្បាស់លាស់ពង្រឹងចិត្តត្រីស័កនៅតាមតំបន់ព្រំដែនដើម្បីជៀសវាងការហូរចូលនៃជំងឺពីក្រៅប្រទេសចូលមកក្នុងប្រទេសប៉ុន្តែចំពោះការដឹកទំនិញរកស៊ីជាមួយគ្នានៅតែបន្តធ្វើធម្មតាសូមស្ដាប់ខ្ញុំឲ្យបានច្បាស់លើរឿងនេះខ្ញុំទៅបានទទួលដំណឹងថាអគ្គនាយកដ្ឋានអន្តរប្រវេសន៍មានដាក់ចេញបទបញ្ជាទៅតាមខេត្តទៅតបព្រំដែនកម្ពុជាថៃជាពិសេសនៅបានច្រកប៉ៃលិនថាមិនឲ្យបងប្អូនខ្មែរយើងដឹកកសិផលដឹកទៅព្រំដែនថៃដោយពីមុនទៀតទេដោយចាប់អនុវត្តពីថ្ងៃស្អែកបើក្នុងករណីហើយរថយន្តថៃបែរជាចូលមកក្នុងប្រទេសរបស់យើងវិញបានបើសិនជាយ៉ាងដូចនេះខ្ញុំសូមឲ្យក្រសួងមហាផ្ទៃសម្ដេចកលាហោមសខេងក៏ដូចជាអគ្គនាយកដ្ឋានអន្តរប្រវេសន៍ដកនៅបទបញ្ជានេះចេញវិញដើម្បីសម្រួលឲ្យប្រជាជននៅតាមព្រំដែនរោគស៊ីធម្មតាហើយមិនត្រឹមតែរោគស៊ីធម្មតាទេខែនេះគឺជាខែប្រមូលផលត្រូវខិតខំឲ្យប្រជាជនអាចនាំចេញទៅបានកាន់តែច្រើនកាន់តែល្អមិនអាចខាងថៃដឹកមកដឹកទំនិញចូលដឹកចូលមកដឹកពីក្នុងប្រទេសយើងបានប៉ុន្តែបែរជាហាមឃាត់ប្រជាពលរដ្ឋខ្មែររបស់យើងមិនឲ្យដឹកទំនិញចេញទៅប្រទេសថៃជាមួយវៀតណាមក៏ដូចគ្នាដែរខ្ញុំសូមបញ្ជាក់ឡើងវិញអ្វីដែលជាគោលបំណងរបស់យើងគឺគ្រប់គ្រងប្រជាពលរដ្ឋដើម្បីការធ្វើចិត្តល័យស័កក៏ប៉ុន្តែការធ្វើពាណិជ្ជកម្មតាមព្រំដែននៅតែធ្វើធម្មតាខ្ញុំសូមឲ្យបណ្ដាខេត្តនៅតាមព្រំដែនទាំងអស់យកការទទួលខុសត្រូវដើម្បីនឹងចាត់វិធានការធ្វើយ៉ាងណាឲ្យប្រជាជននៅតែអាចបន្តរកស៊ីជាមួយប្រទេសជិតខាងបានហើយដែលមានការជួយសម្រួលពីអាជ្ញាធររបស់យើងផងកូវីដវាបានបំផ្លាញយើងហើយมันអាចឲ្យការមានការបំផ្លាញខាងសេដ្ឋកិច្ចបន្ថែមទៀតទេខ្ញុំសូមស្នើឲ្យសម្ដេចកលាហោបញ្ជាក់ឲ្យខ្ញុំតើអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានចេញបញ្ជាបែបនេះទៅកាន់កន្លែងណាខ្លះសូមឲ្យដកថយនៅវិធាននៅអ្វីណែបទបញ្ជាទៅវិញព្រោះថាទំនិញវាអត់មានចិត្តឬអត់មានជំងឺ Covid នៅទំនិញទេណាទំនិញយើងដឹកចូលទៅប្រទេសថៃឬដឹកទៅវៀតណាមឬវៀតណាមដឹកមកកម្ពុជាថៃដឹកមកកម្ពុជាវាអត់មានកូវីដទេបញ្ហាសំខាន់របស់យើងគឺយើងធ្វើពង្រឹងគ្រប់គ្រងការធ្វើចិត្តល័យស័កតែប៉ុណ្ណោះអញ្ចឹងទេសូមឲ្យយកចិត្តទុកដាក់ទៅលើការពង្រឹងនៅការធ្វើចិត្តល័យស័កសម្រាប់ប្រជាពលរដ្ឋប៉ុន្តែត្រូវបង្កលក្ខណៈសម្បត្តិឲ្យប្រជាពលរដ្ឋបានទទួលការរស់ស៊ីនៅតាមព្រំដែនកាន់តែបង្កលក្ខណៈឲ្យមានការរស់ស៊ីកាន់តែធំទៅធំទៅព្រោះទីផ្សាររបស់យើងគឺពឹងពាក់ទៅលើទីផ្សារជិតខាងនឹងក៏ច្រើនខាងមិត្តក៏មានការពឹងពាក់រស់ស៊ីមកនាំចូលមកយើងក៏ច្រើនយើងក៏នាំចេញទៅប្រទេសជិតខាងក៏ច្រើនដែរដូច្នេះសូមបន្ត
ลือปัญหานี้ไอ้บานชวาลอชีเวียงกาพรฉลอมหายกาเจ็งบ้านบัญชีนามุ้ยเตะต้อนของพรุ่งนั้นส้มหายชมบานดังพองส้มเมตตาหายชมบานดังพองปรกชมตัวตัวเขาเต้ยตัวเลือปัญหากิจการนโยบายครองบทเต้นนั่งนโยบายกลายบทเต้ก็ลองเต้ยยืงก็เมียกาช่อเราเองได้เมียกาเจ็งบ้านบัญชีตุบสกัดมันเอานำโจลเต้ยปีขังกลายแต่อาถ้าเขาจะนั่งบอดกับท่านในองค์การเป็นกิจกรรมแบบพวกลูกนั่งกราบขันอัสตาคือดับบอลเป็นกิจกรรมเสรียาเซียนโดยเฉพาะเยอรมันเพื่อการไกลต่อมาเลือกทางกระทรวงกิจกรรมจะมุ่ยนั่งกาหามคอดการนำตรีโจลปีกลางเวียดนามแต่อาจเพื่อให้เมียนปัญหาหายนี้คือจะเรื่องแต่ตรีจัดการปะต้อนหายส่งเอาตัวตู้เข้มตัวตู้อ้อยแค่ในตามโปร่งแดนโยกกาตัวตู้ก็เติร์หายส้มอ้อยเรียกตรังมอกช่อมตำรองบ่าวสั้นจึงเมียนปัญหาเจตินจะบวยกาหาระหุลจะเลือกปัญหาเป็นกิจกรรมในตามโปร่งแดนการปฏิบัติไทยส้มออกกุนส้มออก